ូមស្វាគមន៍មកកាន់នាទីផ្លូវពិតបាទខ្ញុំបាទចន្ទាសូមគោរពនឹងជំរាបសួរទៅដល់ប្រិយមិត្តរបស់គ្រួសារ FM ជាទីនឹករលឹកនៅពេលនេះផងដែរនាទីផ្លូវពិតបានវិលត្រឡប់ជួបជាមួយនឹងប្រិយមិត្តសាជាថ្មីម្ដងទៀតដែលនៅថ្ងៃនេះខ្ញុំបាទនឹងបញ្ចប់ជាមួយនឹងប្រធានបទដែលតាក់ទងជាមួយនឹងរបៀបអធិដ្ឋាននៅពេលបរាជ័យក្នុងជីវិតចំណុចបន្តទៀតនេះគឺតាក់ទងជាមួយនឹងកុំតាមចិត្តទូបង្គំឡើយសូមសម្រេចតាមព្រះទ័យទ្រង់វិញនៅទីបំផុតព្រះយេស៊ូវបានលះបង់នៅឆន្ទៈរបស់ព្រះអង្គចោលដោយចោះចូលនឹងព្រះបិតាពេលដែលព្រះបិតាបានបដិសេធសេចក្តីប្រាថ្នារបស់ព្រះយេស៊ូវព្រះអង្គបានទទួលយកនឹងការសម្រេចព្រះទ័យរបស់ព្រះបិតាទាំងស្រុងព្រះអង្គបានផ្លៀងផ្លាត់ព្រះបាទរបស់ទ្រង់ទៅកាន់ទីកន្លែងដែលគេសម្លាប់ទ្រង់ដោយពុំមានការរអ៊ូរទាំនិងការត្អូញត្អែរអ្វីសោះឡើយចំពោះយើងខ្ញុំវិញការលះបង់បែបនោះមិនកើតឡើងដោយងាយៗនោះទេនៅពេលដែលយើងខ្ញុំដាក់គម្លាតឆ្ងាយចេញពីព្រះជាម្ចាស់នោះយើងខ្ញុំអាចនឹងដកខ្លួនចេញដាច់ពីទ្រង់ហើយមិនចាំបាច់ត្រាប់តាមទ្រង់ទេប៉ុន្តែប្រសិនបើយើងខ្ញុំចូលទៅជិតទ្រង់ហើយពិតជាទទួលជឿថាព្រះអង្គបានផ្លាស់ប្ដូរកាលៈទេសៈរបស់យើងខ្ញុំបាននៅពេលដែលយើងខ្ញុំចាប់ផ្ដើមព្យាយាមក្តាប់យកនូវលទ្ធផលដែលយើងចង់ទទួលបានជាមិនខានទោះបើយើងខ្ញុំបញ្ចេញពាក្យពេចន៍ថាសូមឲ្យសម្រេចតាមព្រះទ័យទ្រង់ចុះទោះបើយើងខ្ញុំបញ្ចេញពាក្យពេចន៍ថាសូមឲ្យសម្រេចតាមព្រះហឫទ័យទ្រង់ចុះក៏ដោយក៏យើងខ្ញុំនៅតែព្យាយាមក្តាប់យកនូវអ្វីដែលយើងខ្ញុំមានឆន្ទៈចង់បានដដែលជារឿយៗប្រជាម្ចាស់ត្រូវតែលាតម្រាមដៃរបស់យើងខ្ញុំចេញពីការព្យាយាមក្តាប់យកនូវលទ្ធផលនៃសេចក្តីប្រាថ្នារបស់យើងខ្ញុំទោះបើយើងខ្ញុំមានអារម្មណ៍តូចចិត្តយ៉ាងក្រៃលែងតាក់ទងជាមួយនឹងចម្លើយថាទេពីព្រះអង្គក៏ដោយក៏ខណៈពេលដែលយើងខ្ញុំចុះចូលនឹងព្រះទ័យរបស់ទ្រង់ជាទូទៅការនេះបានកើតឡើងដោយមានការខកចិត្តយ៉ាងខ្លាំងនិងស្រក់ទឹកភ្នែកជាច្រើនទៀតផងព្រះអង្គនៅតែធានាមកកាន់យើងខ្ញុំថាទ្រង់កំពុងតែធ្វើការនោះសម្រាប់ជាប្រយោជន៍យ៉ាងល្អដល់យើងខ្ញុំដែរយើងខ្ញុំអាចឃើញតែផ្នែកខ្លះៗនៃរូបភាពធំៗតែប៉ុណ្ណោះព្រះអង្គនៅតែបន្តមានគោលបំណងក្នុងការដែលទ្រង់បដិសេធនៅរស់សេចក្តីប្រងប្រាថ្នារបស់យើងដដែលនៅពេលដែលព្រះបិតាបានឆ្លើយតបថាទេនៅចំពោះព្រះបុត្រាចម្លើយទេនោះបានបណ្ដាលឲ្យមានប្រយោជន៍យ៉ាងល្អបំផុតនៅក្នុងប្រវត្តិសាស្ត្រនានាព្រះជាម្ចាស់មិនចេះតបថាទេប្រសិនបើព្រះអង្គឆ្លើយថាទេមកកាន់សំណូមពររបស់យើងប្រកាសណាស់ទ្រង់មានមូលហេតុប្រហែលជា 10,000 ហេតុផលក៏មិនដឹងផងទោះបើយើងមិនអាចដឹងពីមូលហេតុទាំងអស់នោះនៅក្នុងជីវិតក៏ដោយប៉ុន្តែថ្ងៃមួយយើងនឹងដឹងអំពីមូលហេតុទាំងអស់នោះជាមិនខានសម្រាប់នៅពេលបច្ចុប្បន្ននេះដាច់ខាតយើងត្រូវតែបន្តទុកចិត្តថាការដែលទ្រង់បដិសេធសំណពររបស់យើងនោះគឺជាសេចក្តីមេត្តាករណារបស់ទ្រង់ចំពោះយើងទេតាចំណុចចុងក្រោយគឺតាក់ទងជាមួយនឹងចូលរត់ទៅឯព្រះបិតារបស់លោកអ្នកហើយនៅពេលនេះខណៈពេលដែលយើងកំពុងតែរងចាំដោយបន្តនៅមានការតយុទ្ធក្នុងការព្យាយាមស្វែងយល់អំពីមូលហេតុចេញពីព្យុះសង្គ្រាមនានាដែលកើតឡើងនៅក្នុងជីវិតរបស់យើងចូលឲ្យយើងអធិដ្ឋានដោយដែលព្រះសង្គ្រោះរបស់យើងបានអធិដ្ឋានចោះចូលយើងចូលប្រគាកចិត្តនិងប្រជាម្ចាស់ដោយទទួលជឿថាព្រះអង្គអាចនឹងផ្លាស់ប្ដូរនៅកាលៈទេសៈរបស់យើងបានហើយចូលទូសូមឲ្យទ្រង់នៅអ្វីដែលយើងត្រូវការដែលមានពេញទៅដោយចិត្តក្លាហានក៏ដូចជាចោះចូលនៅឆន្ទៈរបស់យើងក្រោមឆន្ទៈរបស់ទ្រង់ផងដែរផែនការរបស់ព្រះបិតារបស់យើងគឺល្អឥតខ្ចោះគ្រប់ពេលវេលាផែនការទាំងអស់នោះគឺជាប្រយោជន៍របស់យើងនិងជាសេរីល្អរបស់ទ្រង់ផងដែរអត្ថបទនេះគឺដកស្រង់ចេញពី phleupit.com សូមអរគុណលោកអ្នកនាងដែលបានតាមដានស្ដាប់ជាមួយនឹងនីតិ phleupit
នីតិផ្លូវពិតនឹងវិលជួបជាមួយនឹងប្រិមិត្តនៅពេលក្រោយទៀតគណៈពេលនេះវត្តមានខ្ញុំបាទចន្ទថាសូមអរគុណសូមព្រះប្រទានពរព្រះគម្ពីរយ៉ូហានជំពូក14ខ6ព្រះយេស៊ូវមានបន្ទូលទៅគាត់ថាខ្ញុំនឹងហើយជាផ្លូវជាសេចក្តីពិតនិងជាជីវិតគ្មាននរណាម្នាក់អាចទៅកាន់ព្រះបិតាបានឡើយលើកលែងតែទៅតាមរយៈខ្ញុំបណ្ដាយមើលឃើញព្រោះទ្រង់ជាគួរនឹងសំរាប់ព្រោះ